បាទតោះទាំងអស់គ្នាសួស្តីwelcome to channel ECM 9បាទសម្រាប់អ្នកដែលគាត់ចង់រៀនកម្មវិធី Visual Basic Application សំដៅ Visual Basic.net បាទអញ្ចឹងវីដេអូនេះនឹងចង់បង្ហាញដល់អ្នកទាក់ទងជាមួយនឹងថាតើយើងស្អីទៅជាកម្មវិធី VB.net Programming ហើយគេប្រើវាដើម្បីអីបាទអញ្ចឹងកម្មវិធី VB.net Programming គឺជាកម្មវិធីមួយដែលគេប្រើសម្រាប់បាទទាក់ទងជាមួយនឹងបាទទាក់ទងមួយនឹង database management ឬក៏ទាក់ទងជាមួយនឹងកម្មវិធីផ្សេងៗដែលយើងចង់យកវាទៅប្រើហើយវាស្តៀងជាមួយនឹង VBA បើសិនជាអ្នកធ្លាប់រៀននៅ VBA ឬគេហៅថា Visual Basic Application មានន័យថាពេលដែលយើងមករៀនកម្មវិធី VB Programming វានឹងមានភាពស្រួលបាទមិនសូវជាពិបាកបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញដល់អ្នកទាក់ទងជាមួយនឹងការបង្កើតកម្មវិធីសំដៅការបង្កើត project ថ្មីនៅក្នុងកម្មវិធី VB.net Visual Basic Application បាទអញ្ចឹងដើម្បីយើងបង្កើត project បានបាទទីមួយយើងចូលទៅកាន់បាទនៅលើ screen របស់យើងនេះគឺយើងឃើញមាន VB Visual Studio 2015បាទ double click លើវាទៅបាទយើង double click លើវាទៅបាទពេលហ្នឹងយើងចូលមកដល់ផ្ទាំងមួយនេះបាទពេលដែលយើងចូលមកដល់ផ្ទាំងមួយហ្នឹងកុំព្យូទ័រមួយចំនួនប្រហែលជាគាត់មិនបង្ហាញ start page ទេឧទាហរណ៍ថាយើងបើកមករៀងបែបនេះបាទអញ្ចឹងបើសិនជាយើងចង់បង្កើត project គឺយើងចូលទៅកាន់ file បាទ file តោះមកយើងយកពីថា new តោះមកយើងយកពីថា project បាទបែបហ្នឹងក៏បានឬក៏យើងចង់លឿនយើងសូរ start page ទៅគឺយើងចូលទៅកាន់ view បាទបន្តមកយើងយកពីថា start page បាទអញ្ចឹងបន្តមកយើងយកពីថា new project បាទយើងចុចលើ new project មកបាទអញ្ចឹងនៅពេលដែលយើងចូលទៅកាន់ new project យើងជ្រើសរើសនៅក្នុង template របស់វាយើងឃើញមានពាក្យថា Visual Basic អញ្ចឹងយើងចុចលើពាក្យយកលើ Visual Basic មកបន្តមកយើងជ្រើសរើសយកពាក្យថា Windows Form Application ខ្ញុំសូមបញ្ជាក់ដល់អ្នកនេះទៅបើអ្នកនរចង់ជ្រើសរើសយក .net ដែលខ្ពស់ជាងនឹងបាទនេះដោយសារ VB សំទោសដោយសារខ្ញុំប្រើ Visual Studio 2015ចឹង .net អស់តែ 9.1.1 តែបើអ្នកនរចង់ជ្រើសធំជាងនឹងអ្នកនរអាចបាទអាស្រ័យទៅលើយើងបាទអញ្ចឹងខ្ញុំយកបាទ .net 4.5 បាទ 4.5.2 បាទវាយើង compatible ជាមួយនឹង application ជាច្រើននៅក្នុងsoftware អញ្ចឹងមានន័យថាពេលដែលយើងចង់ run វា set up ស្អីគឺវាមានភាពងាយស្រួលជាងបាទអញ្ចឹងយើងចូលទៅកាន់ Windows Form បាទតោះមកយើងជ្រើសរើសយកបាទកន្លែងនេះគឺខ្ញុំមានន័យថាខ្ញុំបង្កើត folder មួយស្រាប់ហើយគឺនៅក្នុង 3D ហើយមាន folder មួយឈ្មោះថា VB.net lesson from scratch មានន័យថាអត់ទាន់មានទាំងអស់បាទអញ្ចឹងបងប្អូនអាចបង្កើត folder មួយហើយយើងអាចបន្តមកចាំយើងប្រើដើម្បីស្វែងរកថាតើ folder នៅកន្លែងណាបាទអញ្ចឹងបន្តមកយើងចូលទៅកាន់បាទ name យើង rename application របស់យើងមកថា in បាទ VB បាទ .net បាទ programming បាទតមកបាទសំដៅខ្ញុំចង់ដាក់វាទៅ specific បាទ first project in VB.net បាទតមកយើងចុចពាក្យថា OK បាទអញ្ចឹងរងចាំឲ្យយើងមកសន្ទុះមក plate បាទតាមម៉ាស៊ីននេះបើម៉ាស៊ីនណាគាត់ RAM ខ្ពស់ហើយមាន hardware SSD ឬក៏ M2 អញ្ចឹងទៅបាទ RAM គាត់ខ្ពស់អញ្ចឹងទៅ CPU គាត់ល្អបាទអញ្ចឹងវាដើរលឿនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដល់អ្នកនេះថានៅខាងផ្ទាំងខាងនេះគឺជា Solution Explorer មានថារាល់ project របស់យើងបង្កើតឡើង form របស់យើងគឺនៅក្នុង block មួយនេះបាទនៅក្នុង block បាទមួយនេះបាទបន្តមកនៅក្នុង form នីមួយៗឬក៏នៅក្នុង control box នីមួយៗសំដៅនៅក្នុង control box នីមួយៗគឺគាត់មាន property បាទអញ្ចឹងឧទាហរណ៍ថានេះគឺជា toolbox អញ្ចឹង toolbox គឺជា tool ដែលយើងត្រូវប្រើវាដើម្បីយកមក design នៅលើ form នេះបាទអញ្ចឹងយើងអាច design ជា interface login design ជា interface បញ្ចូលទៅនៃទៅកាន់ database ឬក៏ design ជា interface បាទ calculator បាទតកតងជាមួយនឹងការគណនាអីផ្សេងៗបាទអញ្ចឹងបើសិនជាទាំងអស់នេះទាញ tool ទាំងអស់នេះតម្លាក់មកលើ form អញ្ចឹងវានឹងមាន property នៅខាងនេះឧទាហរណ៍ថាខ្ញុំទាញ button មួយមកអញ្ចឹងពេលដែលខ្ញុំឈរ select នៅលើ button មានន័យថា button
គឺយើងចាប់ដើមកណនីទៅលើសំដៅយើងចាប់ដើមកែខៃទៅលើ form 1របស់យើងសិនតែយើងចង់ឲ្យវាថ្លៃជាអីបាទអញ្ចឹង form 1របស់យើងដាក់ថា first project បាទ first project បាទអញ្ចឹងវាដូរកន្លែងនេះបើមិនសិនខ្ញុំចង់ដូរ icon ខ្ញុំស្គរមកក្រោមមកយើងឃើញមានកន្លែងមួយគេដាក់ថា icon បាទអញ្ចឹងយើងអាចជ្រើសរើស icon បាទយើងអាចចូលទៅកាន់ website មួយឈ្មោះថា Wavi icon ដើម្បី download icon មកឬក៏យើងមាន file zip បាទយើងអាចupload វាទៅ convert វាទៅជា icon ទៅហើយយើងយកវាមកប្រើកន្លែងមក .ico នោះបាទបន្ទាប់មកខ្ញុំចាប់ដើមបាទយើងអាចបាទឆ្នៃទៅយើងអាចដាក់ជាបាទពណ៌ background បាទ back color បាទយើងចង់ដាក់រូបភាពក៏ដាក់ទៅបាទតែបើសិនជាយើងមិនចង់ដាក់ទេក៏អត់ទៅបាទខ្ញុំអាចដូរ cursor នៅដល់ពេលដែលខ្ញុំបាទខ្ញុំជ្រើស cursor មួយសិនបាទខ្ញុំអាចយក hand នៅពេលដែល form គាត់ចាប់ដើមដំណើរការទៅអា cursor សញ្ញាព្រួយរបស់ខ្ញុំនេះខ្ញុំដូរទៅជាសញ្ញាបាតដៃបាទបន្តខ្ញុំដូរពណ៌វាមកបាទតាមជាក់ស្ដែងមកខ្ញុំជ្រើសយកពណ៌ណាក៏បានដែរផ្សេងចិត្តយើងទៀតបាទតែខ្ញុំយកពណ៌ hand ទៅចុះបាទចឹងខ្ញុំបាន form មួយពេលខ្ញុំរ៉ានមកបាទចឹងដើម្បីយើងចុច run បានគឺយើងចុចកន្លែងមួយឈ្មោះថា start បាទពេលហ្នឹង form របស់យើងនឹង run បាទនេះ reviewing form របស់យើងបាទអញ្ចឹងបើសិនយើងចង់បិទយើងបិទកន្លែងនេះក៏បានយើងអាចចូលមកកាន់កន្លែងមួយឈ្មោះថា stop debug បាទ debugging បាទចុចលើនឹងមកឬក៏ចុច shift F5 បាទដើម្បីយើងឈប់ debug បាទយើងចុចលើនឹងមកបាទអញ្ចឹងដើម្បីយើង debug យើងចុចលើ start បាទចុចលើ start បាទអញ្ចឹងនេះគឺជា form ដំបូងដែលយើងបានបង្កើតយើងអាច rename form នឹងក៏បានដែរឈ្មោះ form 1ដែលថា form យើងនៅឈ្មោះ form 1យើង scroll មកក្រោមមកយើងឃើញកន្លែងមួយដាក់ថា name design ដាក់ថា form 1អញ្ចឹងយើងអាចឧទាហរណ៍ថា form នឹងយើងបង្កើតសម្រាប់គេបាទបង្ហាញជា message ឬក៏ជា about តទៅមួយ system របស់យើងអញ្ចឹងដាក់ថា form បាទ about បាទអញ្ចឹង form របស់យើងវាដូរឈ្មោះទៅជាបាទ form about មានន័យថា form ហ្នឹងគឺសម្រាប់ប្រើដើម្បីយើងបង្ហាញតទៅជាមួយនឹង system របស់យើងបាទជាទូទៅនៅក្នុង program វាតែងតែមានកន្លែងមួយដាក់ថាបាទ about បាទនេះអញ្ចឹងយើងអាចបង្កើត form មួយដើម្បីយើងបាទមានរូបរាងចឹងដែរទៅឧទាហរណ៍បាទដើម្បីយើងបង្ហាញព័ត៌មានថា system យើងកំពុងធ្វើអីបាទនេះគឺជា project ដំបូងហើយរងចាំទស្សនាបន្ទាប់យើងនឹង design បាទតកតងជាមួយនឹង control box មួយចំនួនបាទ control box មួយចំនួនហើយយើងនឹងចាប់តាមសរសេរ programming នៅលើ vb.net បាទអញ្ចឹងដើម្បីយើងសរសេរ programming នៅលើ vb.net បានយើងអាចទី1បើសិនជាយើងមាន control យើងអាច double click លើ control របស់យើងបាទទី2បើសិនជាអត់ទេយើងអាច double click នៅលើបាទផ្ទាំង form របស់យើងនៅកន្លែងណាក៏បានដែរបាទយើងចុច double click ទៅវានឹង load បាទ code មកខាងក្រោមអញ្ចឹងយើងអាចសរសេរបានកន្លែងប្លុកនេះបាទខាងលើនេះគឺជា public class form បើដែលយើងបាន save វិញបាទនេះគឺជា private sub form បើ load មានន័យថាវាជា event មួយដែលគេប្រើនៅពេលដែល form ហ្នឹងចាប់ផ្ដើមដំណើរការបាទអញ្ចឹងយើងឃើញគេដាក់ថា event act វាជា event មួយដែលបានកំណត់មកបាទ attitude មួយពីកម្មវិធី vb.net programming មកតែម្ដងបាទប៉ុន្តែមាន event ច្រើនមិនមានតែមួយទេយើងមើលនៅផ្ទាំងនេះបាទយើងមើលនៅផ្ទាំងនេះមាន event ច្រើនបាទអញ្ចឹងយើងអាចជ្រើសរើស event ណាមួយបាទយើងទៅជែកពីលម្អិតនៅវីដេអូបន្ទាប់ទាក់ទងជាមួយ